អត់ទេបងកាលនេះហង្សាមួយផងដែរបង្កឡើងដោយ ចាបរោះពួន5នាក់ប្រិមត្តចាហើយមុនដំបូងនោះគឺជាបឋមតែប្រិមត្តចាព័ត៌មានបឋមមុនដំបូងនោះគឺថាគាត់មានការថាគួរថ្នាក់ចរាចរណ៍ប៉ះនិយាយគ្នាក៏បណ្ដាលទៅជាហង្សាប្រិមត្តចាយើងឃើញថាឥឡូវគឺបរោះម្នាក់ដែលគាត់កំពុងទៅពីអោបគ្នានេះយើងនៅតែគាត់ត្រូវកន្លែងណាខ្លះទេប៉ុន្តែមិនសភាពចាត្រូវត្រោមម្ដងថាគាត់ការហង្សាទៅលើនេះអង្គថាជាមូលហេតុគាត់យកអីថ្វាយគ្នាតែប្រិមត្តក៏តែតាមព័ត៌មានបឋម ព្រោះតែអ្នកខ្ញុំទទួលបាននោះគឺគឺជាករណីហង្សាហ្នឹងដោយមូលហេតុមួយនឹងហង្សាហ្នឹងគឺមានការចរាចរណ៍ហ្នឹងប៉ះពាល់គ្នាចាបើកបរដែលមានការប៉ះអង្គគ្នាក៏ចោះចោះនៅត្រូវគឺបណ្ដាលឲ្យប្រើជាហង្សាដល់គ្នាតែម្ដងហើយគណៈនេះគឺចាសវត្តកិច្ចចាឥឡូវយើងស្ដាប់សិនប្រិមត្តចាបងបងអញនិយាយមិនចឹង បងអញនិយាយមិនចឹងចាឲ្យទីតាំងកន្លែងកថាមុនដំបូងគឺថានៅម្ដុំលីចុងផាត់ប្រិមត្តចាអ្នកម្នាក់ហ្នឹងអត់មានទេម្នាក់ហ្នឹងនេះជាមួយនឹងអាយសពីអ្នកនេះចាហើយឥឡូវសមាជិកក៏លោកធ្វើការសុំនាំខ្លួនដើម្បីមកនៅក្នុងអាការៈខាងបងមិនដឹងយ៉ាងទេត្រង់ សានសុកមានសិនតើចាឥឡូវយ៉ាងណាប្រិមត្តយ៉ាងណាជាមួយនឹងខ្ញុំបន្តសិនប្រិមត្តចាហើយចង់ចង់ក៏អត់ចាញ់នឹងនោះទេអរេខ្ញុំមើលខ្ញុំមើលនេះសិនបាក់ឆ្កេះអត់ទេបងអត់ទេបងមិនហត់ឆ្កេះខ្ញុំនេះខ្ញុំសុំថាអើសុំអត់ទេហត់ឆ្កេះនេះឈាមឡើងនេះមុនដំបូងបាយឡាយបងសុំមុនដំបូងឡាយគាត់ប៉ះឡានជាមួយបុគ្គលិកខ្ញុំ បងអត់ទេបងឲ្យលើកឡើងសិនបងអត់ទេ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 បងអត់ទ
mau nâng khăn san sóc sân cha cha lâu như khơi thà rốt chân thà lan pet còn mà đo lại cha bố thà thà bong kia này cứ miền cả bạn chỉ cái ta dở đằng tê còn là bọn mình vào thăm thêm một trả lời như tao nãy bước chân ra tao quật quật chỉ bạn chỉ cái quật mấy đường mũi coi chẳng na bố thà muốn đường hang san này cứ bằng co đằng tê ca cả này chỉ là cho tê mình mất cha ឡាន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 ឡ
ចាសឥឡូវយើងឃើញថារថយន្តអឺថាឡានពេទ្យក៏មកដល់ហើយចាពួកថាពណ៌មានគេយកដឹងហេតុការណ៍ពិតប្រកបថាចម្ងាយនេះពេលមិនដែរគឺគាត់ជាពណ៌មានមកធំទេ ចាគាត់ថាគាត់បាក់ចកែប៉ុន្តែមុនដំបូងឃើញគាត់ចុះពីលើរថយន្តមកធម្មតាទេព្រមិតចានេះយើងឃើញព្រមិតចាសភាពរបស់គាត់ចាអូចាមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេយើងក៏មិនទាន់ដឹងហេតុការណ៍នេះពិតប្រកបណឡើយដែរប៉ុន្តែនេះគ្រាន់តែព័ត៌មានបឋមចាតែមុននឹងគាត់មកដល់នឹងអត្តកាថាអត្តកាស្ថាននគរបាល ខណ្ឌសែនសុកនេះចាគឺគាត់នឹងគួយអត្តកាឋានកោបាខណ្ឌសែនសុកដល់សិននៅក្នុងសង្កាត់ក្មួយខណ្ឌសែនសុកនេះទីរូបវិញចាចាឥឡូវខណៈពេលនេះគឺរថយន្តសមួយថាឡានពេទ្យគឺបានលើកបងប្រុសដែលគាត់ទៅអោខៀមមិញមិញពីព្រោះថាមុនដំបូងគឺថាបាក់ចកេះចាឥឡូវគឺ
ចាលោកប្រិមត្តគឺខ្ញុំអាចចារថយន្តសេរីទំនើបតែម្ដងប្រិមត្តចាប៉ះនឹងជាមួយនឹងសេរីឡានទំនើបដូចគ្នាចាប៉ុន្តែមួយគ្រឿងទៀតយើងនឹងថាគាត់
ចាប់ប្រិមត្តគណៈពលីនេះខ្ញុំសង្ឃឹមថាសូមបញ្ចប់នៅការផ្សាយផ្ទាល់ទាំងនេះចារាប់ពីបណ្ដាអ្នកខ្ញុំធ្វើការអធិប្បាយទៅមិនគប់បីឬក៏កុសឆ្គងនៅប្របិច្ចបការណាមួយដោយចេតនាក៏ដូចជារូបភាពបការណាមួយដោយចេតនាសូមបន្តខន្តីភ័យទោសពីសំណាក់ពុកម៉ែបងប្អូនមកដែរបើសិនជាមានព័ត៌មានច្បាស់ការហេតុការណ៍នៅត្បូងទេក្រុមតែនេះខ្ញុំទទួលបាននៅព័ត៌មានបឋមចាអញ្ចឹងគឺខ្ញុំជម្រាបជូនទៅដល់លោកអ្នកដែលកំ
បាទសូមគោរពនៅជំរាបសួរបងប្អូនប្រិយមិត្តទូរទស្សនជនតាមដានទស្សនានៅកាផ្សាយបន្តរបស់អង្គភាពសារព័ត៌មានសវណ្ណភូមិផងដែរខណៈពេលនេះខ្ញុំបាទវណ្ណាកំពុងតែមានវត្តមានគឺស្ថិតនៅតាមបណ្ដោយផ្លូវហាណូយសង្កាត់ភ្នំពេញសង្កាត់ខ្មួយខាងសានសរីទនីភ្នំពេញគឺករណីបរោះមកក្រុមនឹងជាឡានសេរីទំនើបបងប្អូនប្រិយមិត្តទូរទស្សនជនមកគឺមកបង្កហង្សាទៅលើបរោះ មកក្រុមទៀតប្រិមត្តទុតិយជនដែលហង្សានេះគឺយើងអត់តន់ដឹងថាយ៉ាងណាយ៉ាងណីទេប៉ុន្តែក្រោយពីបង្កហង្សាហើយបរោះមកក្រុមនេះគឺជិះរថយន្តសេរីទំនើបនេះគឺរត់កិច្ចខ្លួនបងប្អូនប្រិមត្តទុតិយជនមកគឺរត់កិច្ចខ្លួនហើយឥឡូវត្រូវបានសមត្ថកិច្ចគាត់បានគឺនៅក្នុងផ្លូវហាណូយនឹងតែម្ដងហើយយ៉ាងណាមិញយើងទៅសួរជនរងគ្រោះសិនបងប្អូនប្រិមត្តទុតិយជន បាទបាយគេមកដាក់ចេះណាស់អូណាស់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 ខាងនេះក៏នេះដែរបងប្អូនប្រិយមិត្តទូទាំងជនហើយយកដឹងថាខាងណាខុសខាងណាត្រូវទេបាទឥឡូវបងតបងបច្ចាក់តិចតបងហ្នឹងដើមហេតុម៉េច កលាក់ផាសគ្នាអត់ដឹងថាកលាក់ទេខ្ញុំទៅដល់គាត់ចុះដល់ថាពួកឯងចាប់កងអស់ចុះដល់កាត់ចូលមក
ចាំម្លេះបងចាំខ្ញុំសួរបងចង់ក្រោយខ្ញុំសួរគាត់សិនហ្នឹងហើយបងបងនិយាយទៀតតទៀតទៅបាទបន្តទៀតគឺគាត់អត់មាននេះទេគាត់ទៅឲ្យគាត់នាំនាងរត់ឡើងទៅនេះហ្នឹងបាទបងបាទបាទតែបើសិនជាដាច់ញាក់បាក់ទៅជឿអត់នេះបងហើយជាមើលឡានហ្នឹងរត់អត់អត់ដល់ណាទេតែណាឯងបងសមត្ថកិច្ចគាត់មកដល់ហើយអត់អីទេអូស្ពានលីយ៉ុងផាត់ទេអូស្ពានលីយ៉ុងផាត់ទេអូនៅខាងស្រីកែវវិញ ជាសត្វរជនសេរីទំនើបដូចគ្នាណាបងប្អូនប្រិមត្តទស្សនិកជនដោយវាយគ្នាប៉ុន្តែយើងអត់ដឹងថាខាងណាជាអ្នកបកកខាងណាខុសខាងណាត្រូវទេបងប្អូនប្រិមត្តទស្សនិកជនហើយព័ត៌មានយ៉ាងណានោះយើងនឹងធ្វើការអាប់ដេតបន្តទៀតបងប្អូនបាទឥឡូវគឺយើងមកដល់កោះអនុកោបាលហើយប្រិមត្តទស្សនិកជនបាទ ហើយតាមភាគីម្ខាងនោះហ្នឹងហើយប្រិមត្តបាទគឺបច្ចៈបាទដល់យើងបានសម្ភារតែម្ខាងណាគឺម្ខាងទៀតគឺយើងអត់តាន់បានសួរគាត់នៅឡើយទេបងប្អូនប្រិមត្តទស្សនិកជនធ្វើពុតមិនសមសោះហ្នឹងហើយបងយើងអត់ដឹងថាម៉េចដែរការគាត់វាយគេនោះ គាត់ដូចជានៅក្នុងឡានអត់អីទេដល់តែពេលសមត្ថកិច្ចមកដល់គាត់ទៅធ្វើថាបាយជាឈឺជាកេះទៅវិញហើយអានេះយើងអត់ដឹងយ៉ាងម៉េចទេបើឲ្យគ្នាគាត់3នាក់នេះបងប្អូនប្រិមត្តទស្សនិកជនបាទគឺ3នាក់ហ្នឹងគឺ3នាក់ហ្នឹងគាត់បើករថយន្ត Ford Free ទំនើបហ្នឹងបងប្អូនប្រិមត្តទស្សនិកជនបាទគឺបានប្រើប្រាស់ហង្សាទៅលើភាគីម្ខាងទៀតប្រិមត្តទស្សនិកជនបាទនេះ ចង់ទៅកថាណាខ្លាំងអញដាក់គុំអស់អូបងអើខៀវនេះអូចូលរួមរបស់គ្នាមានន័យថាពេលខាងយើងនេះចឹងអើខៀវចង់កាច់ទៅហ្មងបាទអត់ដឹងទេតែខាងពេលហ្នឹងគាត់ថា
ចុះពុកអស់បាទចុះពុកអស់យើងគិតថាហត់ដៃទៅចឹងហត់ដៃហត់ដៃហើយពីអ្នកចាក់មកយើងរឿងនិយាយគ្នាទៅចាំបាច់ជាងកែច្រើនមិនហ្នឹងយាយទៅអធិស្ស្រ័យនិយាយគ្នាបងនិយាយគ្នាចាក់ស្ដែងគ្នានេះនេះនេះថាចាក់ស្ដែងអីបងអត់ទេនឹងហ្នឹងយាយបានហ្នឹងឥឡូវអត់ដៃទៅសមត្ថកិច្ចគាត់ជួយជួយជាមួយបងតែគេចឹងហ្នឹងណាយើងក៏បាទទោះបីនិយាយគ្នាបានក៏អត់ទេបងនិយាយគ្នាបានបងសមត្ថកិច្ចណាស់ បាទហើយលោកសិនពីគាត់ធំធំហ្នឹងមិនដែរអត់ទេបងនិយាយគ្នាបានបងសមត្ថកិច្ចទេបងអញ្ចឹងទៅសួរគាត់តិចមើលប្រហែលមើលទៅកាន់តែជន់បាទអត់ដំបងហ្នឹងគឺដើមហេតុរឿងហ្នឹងមិនដែរអត់ដំបងហ្នឹងគឺដើមហេតុរឿងហ្នឹងមិនដែរបងបងបើសុំសួរតិចមើលតើដំបងហ្នឹងរឿងហ្នឹងមិនដែរបងបើអាចបញ្ជាក់តិចបានទេដោយសារកុំឲ្យថាខ្ញុំសួរតាមម្ខាងណា បាទដោយគាត់បច្ចៈទេបងប្រិមត្តទៅតែជនផងតើលុយនេះខាវរបស់គាត់បាទគឺសិតតដីប្រិមត្តទៅតែជនបាទជារថយន្តទាំងពីរទាំងពីរភាគីបន្តែគាត់តដំបងនោះដើមហេតុនៃបងឈានដល់កណៃហង្សានេះផងដែរគឺថារថយន្តប៉ះគ្នាបន្តិចបន្តួចទេបាទប៉ុន្តែ បាទគឺប៉ះគ្នាបន្តិចបន្តួចទេហើយអ៏ភាគីមិនហាងណាគឺបាទខ្ញុំផ្ដោតស្រែយឲ្យខ្ញុំឃើញដល់ឡានទាញមកគាត់និយាយគ្នាសិនឲ្យគាត់និយាយគ្នាសិនកុំតន់បាទនិយាយគ្នាសិនកុំតន់ខ្ញុំតន់និយាយគ្នាសិនខ្ញុំសូមវិជ្ជាជីវៈជាអ្នកសារព័ត៌មានគាត់អាចជំនាញខ្ញុំបានឥឡូវនិយាយគ្នាបានទេខ្ញុំសូមមានអាជីវកម្មសារព័ត៌មានខ្ញុំអាចនិយាយបានពេលដែលក្រោយនឹងប៉ះគ្នាទៅកូនចៅគាត់ទេទៅបាទបាទគាត់ទាញ
tên bật đó còn do sao mấy cặp đó chở quẻ cho cùng đó hay mình bong thời gian thằng này tiên nó tập cạnh vô mà hay tiên nhiều cạnh vô hay muốn chơi mắc bật thon từ sạp tha phụ ai gì mới chọc cùng đó mình ăn chi này ôi mấy mấy mà mấy cho bà cha mấy đôi khang luôn nè tân đi ở lỡ tân khang đi bà lo đó bà chỉ cái bà ấy nè thì đó bố mông này mà ta lại chơi mà bà bà đây mấy cho bà cha bà chỉ lá nó mấy hai cái lá sao không nhỉ ở dưới này há với bông há với chỉ mà lấy bông đây không đây bà không được con phải thân bắt đây bông bắt đây chạy ngay bông bà đây bông phở bà con chương này đầm nang rồi mới tôi tên là chôn bà chương này đầm nang ơi bông phở chẳng bay nhẹ năng bông nhẹ lấy mấy người tôi tên là chôn nông được chôn sân tay bông xua ra lấy cứ ra chỗ nó hàng ngày vô con là nghe để nuôi là nắng chăng bông ខ្ញុំបាទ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 ខ្ញុំប
อดดังนั้นมาได้ประมาณตุ๊กตาเลยชุ่มให้หดโจลานี่ให้หดโจพูนึงให้ลานเนี่ยอนุโอ้หมกกระเป็ดยิงกระเป็ดได้อัตเต้ป้องสมบูชาบ้าไทยแลนด์เป็นเราดังเรื่องในตะงอกนะบ้านะในสเปียร์ลียงพัดบรรทายยังอัดดังทางนางคานาดาเต้ไทยแลนด์เป็นเราจอกเนี่ยอุ่นต้นน้าหนุ่มอันนี้สลับกันแม่เพลิงไปโยบไปเพลิงมาคือบ้ากอดจอดกัดเพื่อนทุกคนจะมาทางไปมาเป็นใจขอนเนี่ยบ้าจ่องซูทางไปได้มาสักชื่อจ่องแก้เลื่อนมาเลยนางไอ้บ่งเยอะดังทำไม่ได้เต้ไอ้ยังกระทำเม็ดกระโปรงแต่เพลียงนะประเดี๋ยวตุ๊กตาในชุนบ้าแล้วเม็ดกระโปรงแต่เพลียงประเดี๋ยวตุ๊กตาในชุนเขาไปเอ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 าមើលទៅតែជនបាទគឺគាត់4នាក់ហ្នឹងប្រិមិត្តបាទគឺជាបាក់ពួក11ប្រិមិត្តទៅតែជនប៉ុន្តែបងប្រុសដែលពាក់មួកហ្នឹងគឺគាត់មកក្រោយទេគាត់មកតំណាងក្នុងការដោះស្រាយប្រិមិត្តទៅតែជនបាទគឺគាត់អន្តរាគមដើម្បីឲ្យបងប្រុសហ្នឹងបាទអត់មានបាក់ជាខែទេឥឡូវជនរកគ្រោះក៏អត់ចាប់ចិត្តប្រិមិត្តទៅតែជនថាបើសិនជាយកជនមកកហ្នឹងទៅប៉ាត់បាទគឺជនរងគ្រោះត្រូវតែទៅដែរប្រិមិត្តទៅតែជនឥឡូវឃើញណាជួបគ្នាបើ
nyom bari mot ta ku pa po hoy trou ba ta ma do mok wot wot khmuoy wot khmuoy chok chok ne chmuoy nang ai sao pi nan ni sao da sao da pa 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 chok ba men lek lang pa ya pet ma pet ma ye hiu at ya pon mo nyom e ba nu dang hiu te ខោចណាស់ចូលបាទបងប្អូនរៀងមើលទៅទាំងទៀតដល់តែបងប្អូនឃើញហ្នឹងប្រិមិត្តបាទបងប្អូនប្រិមិត្តទៅទាំងណាចន់មកចូលរួមចែករំលែកម្នាក់មួយផងដែរប្រិមិត្តបាទដើម្បីឲ្យបងប្អូនយើងទទួលបានព័ត៌មានថ្មីថ្មីបាទ ប៉ាទេបងអត់ទៅមិនទៅដែរអត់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 ទេបងអត់ទៅមិ
bà cứ tàu pet bà đó dương khơi nhà bong bong phải mở tên này chân bà bong khơi kề vai khnì ớt hai bồ ly từ nà ở hai bồ ly đang nắng chua khnì đang bong bồ ly đang làm nóng phải mở tên này chân bà ở đây smart cách con ao tàu tàn nhẹ nhẹ đại chư thế ai chốn bà co pi bà nhẹ tiếc cứ nơi nằng bà phải mở tên này chân bà ai tập bố nó cứ ăn ai tệ phê la smart cách khoát bà tập bố nó cứ mình ai tệ vấn đề đó phê lấy bà chư chỉ cái rồi mới bà cho bị lừa là nó ở tàu chư chỉ cái đau ruột phải mở tên này chân nhóm nhóm đi đau bà bố phải mở bà đó chân nhóm mến tha ai tha ván đấy bà bố bà cứ nhóm ở sân ai đây đó chân đó nè lấy bà cứ vô khoát tập bệt mua sân bà đại chỉ chôn bằng co chôn đại đo phải mở bà vay kê đó thân ạ bạn chỉ kẹt luôn ai mong hôm đây mới bà vay cái đó bạn chỉ kẹt luôn ai nghe miên trẻ thôi bà hay ở chôn bằng co bay nẹt tiết pi nẹt tiết thời ban mặt cách khoát tục nơi ở cả lái phải mở tu tiền ở chôn nằm bay xa xua bằng thái mầm pi cả nơi hàng xa đại ở cả làng đi phong đại bằng hôm phải mở tu tiền ở chôn bà lấy những khách ta ở chôn pet rồi bà ở chôn bà ở sang mà rí cứ đắc chôn đông kro ở dọc từ ở sầm kro sân bà mà đang thác quát bà chỉ cây men rồi con mà chơi bằng hôm phải mở bà này cứ dương bà cô chủng nia nhau từ khang ở pet bằng hôm này mới tu tiền ở chôn bà bà cô chủng nia nhau từ khang ở mình tí pet chư bột tê bà đăng thêm đây mới bà cứ phù quát ấy nó chỉ đầm nắng bà quát bằng hôm này mới bà khơi ra xử lý tầm nớp lán bằng hôm này mới bà sắt ta xử lý tầm nớp ta mà non còn nay mình đăng thà ở quát mạch tế khỏa bạc ở pia khnien tình tuổi sao bà bài chủ vay khi ấy bạc lan rốt vay mất tiền này chân bà vay khi ấy bạc lan rốt bà sắp tập bà hay những người ta chôn rô khu hóa cứ nơi nông rồi chôn bông hôm nay mất tiền này chôn ở đằng thang hàng na chỉ nè bà co từ hàng na để bà mồm để mở tu tiền này chôn còn tái tam ca đại dương ở xua từ phía kia mà hàng tiền nó đại quạt bị che tha ở chôn ở rong cua này cứ quạt chỉ nè bằng co bà mồm để mở tu tiền này chôn đào ở chôn rồi bỏ chôn rong cua nó cứ pa kê bàn tay bàn tua chơi còn tái ở phố vật khi nè vay bà phố vật khi nè vay kê na vay kê ấy làm chi ở chôn rốt cái cuốn bà hai thở ban สมัครกับคันซันซอกกอดดาวระบาดบ่าควดบานเพลียมเพลียมพองได้คราวปีบังกองซาให้จนรองครัวนั่งก็กอดชีมาปีคอยไปเมื่อบ่ากอดชีปีคอยตามรถยนต์นั่งได้บ่าอ
nâng ai lấy smart cái quạt áo tới với bông bông rồi mới bà đời smart cái quạt áo từ hai tục chôn bằng co pi nhẹ tiết nơi nè cả lái cả hai đầm bây giờ rong trăm ca đó sẽ anh kia chỉ mua nâng chôn rong kêu bà phía khi mà kháng tiết đại quạt thay chỉ chôn rong kêu nữa bà hai từ bóng đam hai bông bông rồi mới từ từ này chôn khổ ăn tay rồi chôn ở dưới tùm lớp nè bà rồi chôn chôn bằng co nè cứ ប៉ះគ្នាអូននេះសង្ស័យតែប៉ះនេះក៏មិនដឹងដែរប្រិមិត្តបាទសង្ស័យតែប៉ះហ្នឹងក៏មិនដឹងដែរប៉ះគ្នាបន្តិចបន្តួចជាមួយនឹងរថយន្តបាឡែនបាទប៉ះគ្នាបន្តិចបន្តួចជាមួយនឹងរថយន្តបាឡែនហើយអត់ព្រមដោះស្រាយគ្នាទេបាទគឺចុះពីលើរថយន្តទៅស្ទុះទៅក្បួចកអាវគេចាប់ដៃគេវាយយកតែម្ដងបាទដោយតែភាគីម្ខាងទៀតគាត់មានបងប្អូនដែរអញ្ចឹងគាត់ទៅហៅបងប្អូនគាត់មកទៅបាទក៏បាន ឆ្លួរគ្នាទៅភាគីម្ខាងទៀតបាទក៏ជិះរថយន្តរត់តែម្ដងវាយគេឲ្យជិះរថយន្តរត់ហើយត្រូវបានជន់រងគ្រោះហ្នឹងគាត់ជិះដេញតាមពីក្រោយបាទជិះរថយន្តដេញតាមពីក្រោយហើយមកដល់តាមបណ្ដាលផ្លូវហាណូយក៏ជួបជាមួយនៅសមាជិកដែលគាត់កំពុងតែដើរល្បាតហ្នឹងណាបាទសមាជិកក៏ហៅគាត់រថយន្តទាំងពីរដើម្បីសួរនាំហើយកើតចេញជាករណីបាទកើតឡើងហិង្សា បាទកាត់ឡើងហិង្សាបងប្អូនប្រិមិត្តបាទហើយយ៉ាងណាមិញយើងឃើញហើយដោយតែបងប្អូនឃើញពេលដែលសមាជិកគាត់ខាត់បានភ្លាមភ្លាមតវងហ្នឹងគឺជន់បង្កនេះគឺអត់មានបញ្ហាអីទេបាទគឺអត់មានឈឺអីទេដល់តែស្រាប់តែអនុមម៉ាប៉ុបាទឈឺបាក់ចកេះប្រហើយបាទគាត់ថាបាក់ចកេះប្រហើយហើយជន់រងគ្រោះនោះគាត់ថាវាយគេដល់បាក់ចកេះបាទប្រិមិត្តវាយគេដល់បាក់ចកេះ luôn ឯងវាតាមកាប៉ិតវាវាយបតាយបតោគ្នាទៅវិញទៅមកទេចូលលើឡានបាយបាទប៉ុន្តែគាត់ថាវាយគេឲ្យគាត់ជាអ្នកបង្កគ្រោះថ្នាក់ចរាចរណ៍ ไอ้กอดพร้อมดอสเสียให้មួយគេទៀតទៅជាបកកហង្សាមួយគេបាទបកកហង្សាមួយគេទៅបាទប្រិមត្តគណៈហើយជីឡានរត់ទៀតបងប្អូនបាទវាយគេហើយអានេះអាពាក្យយ៉ាងស្រាលហើយយើងប្រើងាយយល់ណាថាជីបកគេហើយបើករត់បាទបងប្អូនប្រិមត្តទៅតែនជនជីបកគេហើយបើករត់មិនជប់ដល់ស្រីបាទហើយត្រូវបានសមាជិកគាត់បានឥឡូវបញ្ជូនមកប៉ុស្តិ៍ហើយប្រិមត្តទៅតែនជន បាទហើយយើងឃើញសត្វតែសេរីទំនើបតែម្ដងប្រិមត្តទៅតែនជនបាទគឺពួកគាត់តាំងពីក្រុមហ្នឹងប្រិមត្តបាទគឺអាចជន់មកកនេះក៏សត្វតែរថយន្តសេរីទំនើបតែម្ដងសំបីតែអ្នកតំណាងចូលខ្លួនមកដើម្បីដោះស្រាយមិញនេះក៏ជិះឡានសេរីទំនើបដែរតម្លៃសាម40ម៉ឺនដុល្លារដែរប្រិមត្តទៅតែនជនបាទហើយភាគីម្ខាងទៀតនោះក៏សត្វតែរថយន្តសេរីទំនើបដូចគ្នាបងប្អូនប្រិមត្តទៅតែនជនបាទហ្នឹងគេហៅថាអត់អ្នកមានអ្នកមានប្រិមត្តបាទ អ្នកមានអ្នកមានវាយគ្នាបងប្អូនប្រិមត្តទៅតែនជនដល់ពេលចុងក្រោយមានអីក្រៅពីធ្វើពុតធ្វើឈឺទេបាទខ្លាចសមត្ថកិច្ចគាត់ចាប់ទៅមានទោសទណ្ឌអីត្រូវដាក់ឃុំខ្លួនអីចឹងហើយមានពុតធ្វើឈឺសិនទេមានតែប៉ុណ្ណឹងបងប្អូនប្រិមត្តទៅតែនជនខឹងមនុស្សជេរតែមនុស្សធ្វើកុំជេរឆ្កែគ្នាអត់ដឹងអីទេហ្នឹងហើយបងប្អូនប្រិមត្តទៅតែនជនបាទដូចបងប្អូនគាត់ ខមមិនណាខឹងមនុស្សជាតែមនុស្សទៅកំជាឆ្កែឆ្កែអត់ដឹងអីទេហ្នឹងហើយបងប្អូនប្រិមត្តទៅតែនជនហើយដោយតែបងប្អូនឃើញហើយពេលដែលខ្ញុំចាប់ផ្ដើមឡាយតបងគឺពួកគាត់អត់អីទេប្រិមត្តបាទគឺគាត់អត់អីទេតែស្រាប់តែលឺសមត្ថកិច្ចនាំខ្លួនមកប៉ុះបាទឈឺភ្លាមតែម្ដងឈឺភ្លាមមកពេចតែម្ដងបងប្អូនប្រិមត្តទៅតែនជនបាទហ្នឹងហើយបងប្អូនប្រិមត្តទៅតែនជនហើយខណៈពេលនេះខ្ញុំបាទវណ្ណាក៏សូមខន្តីអភ័យទោសផងដែ
ាសនិកជនផងដែរបាទគណៈពេលនេះខ្ញុំបាទវណ្ណាសូមអរគុណនិងសូមគោរពលាផងដែរ